បាទសូមគោរពនិងជម្រាបសួរប្រិមិត្តដែលនិយមតាមដាននិងទស្សនារាល់ការផ្សាយផ្ទាល់របស់ក្រុមការងារ TV Facebook នៅវេលាអាត្មានេះគឺមានហេតុការណ៍ភ្ញាក់ផ្អើលមួយនៅហាងមួយឈ្មោះសមុទ្រប្រិមិត្តបាទដែលស្ថិតនៅកន្លែងនេះប្រិមិត្តឥឡូវមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងមែនទែនដែលតារាចម្រៀងល្បីរូបម្នាក់ត្រូវបានគេវាយគាត់បាទឥឡូវនេះគាត់កំពុងតែមានការភ្ញាក់ផ្អើលខ្លាំងមែនទែនបើព្រឹកអូនមកយីអូនតោះយើងជួបជាមួយនឹងគាត់ទាំងអស់គ្នាប្រិមិត្តបាទដើម្បីឲ្យបានជៀបដំណឹងច្បាស់តោះបើព្រឹកបងបងចង់សួរអូនតិចមើលមិនដែរអូនដំបងអូនតាំងអារម្មណ៍សិនជាដំបងអូនជួយនិយាយដើម្បីប្រិមិត្តគាត់បានដឹងសាច់រឿងច្បាស់ចង់និយាយថាចែដំបងនឹងខ្ញុំធ្វើមកជៀងនឹងហ្នឹងហើយគេឲ្យខ្ញុំមកជៀងហ្មង10ហើយខ្ញុំក៏ជិះមកដល់នឹងគឺម៉ោង9សាយជាងហើយខ្ញុំមិនបានមកលេតម៉ោងខ្ញុំឯងគឺមិនម្ចាស់ហាងដែរហើយទេគឺខ្ញុំមកជិះឲ្យកម្មវិធីហាយបៀដែលគេធ្វើនៅហាងហ្នឹងណាហើយបន្ទាប់មកម្ចាស់ហាងនឹងខ្ញុំមិនដឹងថាគាត់ថៃឯងខ្ញុំមកដល់ព្រលៀងគាត់ខ្ញុំរៀបចំខ្ញុំកាន់មីក្រូហើយខ្ញុំត្រូវឡើងជាងហើយក៏មកដល់គាត់និយាយមកខ្ញុំឯងគាត់និយាយមកនេះរៀបចំកម្មវិធីថាអរេឲ្យភ្ញៀវគាត់នឹងគឺត្រូវតាចាំបងសិនហើយអ្នកឯងចង់ជិះឯងជិះទៅគេនិយាយអញ្ចឹងហើយដល់ពេលហើយក៏មកបន្ទោសថាខ្ញុំនឹងមកយឺតអស់ភ្ញៀវហើយអស់អីហើយភ្ញៀវឡើងពេញនឹងមកឯងគិតមើលខ្ញុំអត់ដឹងថាហាងគាត់គឺភ្ញៀវពេញតុកប៉ុណ្ណឹងហើយគាត់នៅត្រូវថាអស់ភ្ញៀវមិនគឺខ្ញុំអត់ដឹងទេហើយបន្ទាប់មកគឺគេអត់មាននិយាយអីមកខ្ញុំទេណាគេមើលស្លាកខ្ញុំលើក្រុមហើយគេទៅវិញហើយតាមប៉ិនមិញគេថាបងប្អូនគេតាមប៉ិននេះគេទៅប្រាប់ខ្ញុំមិញនេះពេលខ្ញុំចូលឡានមិនបងប្អូនទេគ្រាន់តែអ្នកមកផឹកស៊ីនៅនឹងភ្ញៀវនៅនឹងរងថ្ងៃណាហើយចឹងទៅវាស្និទ្ធស្នាលវាមកផឹកនៅនឹងវាយកកំប៉ុងបាយវាពីតកំប៉ុងមកវាយកមកគុំខ្ញុំនៅលើចាអញ្ចឹងហ្មងអាខ្ញុំកំប៉ុងចោះគេបងតែដៃយកគ្រប់គ្នាគេស្រឡាញ់កាំងគ្រប់គ្នាអញ្ចឹងហើយភ្លេងក៏បាត់ទៅហើយបន្តមកទៀតវាឈរមើលអញ្ចឹងហើយវាឈរពីនឹងហើយវាគប់ហើយវាដើរទៅវាឈរអញ្ចឹងម្ចាស់ហាងគេឡើងមកនិយាយថាអញ្ចឹងខ្ញុំអត់ខ្វល់ពីអ្នកណាទាំងអស់សំខាន់គឺខ្ញុំខ្វល់ពីអារម្មណ៍ភ្ញៀវខ្ញុំពីព្រោះដោយសារអ្នកចម្រៀងមកយឺតមកអីណាហើយតាមពិតគឺអត់មានខ្ញុំមកយឺតទេគឺខ្ញុំទៅជិះមកដោតខ្ញុំໃຫយគ្នាមកគេពួកខ្ញុំប្រយ័ត្នទៅជិះកែស្បុកមកខ្ញុំជិះម៉ូតូមកខ្ញុំមិនបានជិះឡានមកទេហើយទៅពេលហើយចឹងក៏មាននិយាយអីគេនិយាយអីអីចឹងហើយគេធ្វើអត់ខ្វល់មកខ្ញុំទាំងអស់គ្នាគេទៅអង្គុយចឹងធម្មតាចឹងទៅខ្ញុំអត់អស់ចិត្តមែនបាទខ្ញុំ live Facebook ខ្ញុំនឹងព្រោះថាមនុស្សបញ្ហាហើយមនុស្សគឺខើញទាំងអស់គ្នាគឺមិនមានតែខ្ញុំម្នាក់ឯងគឺអញ្ចឹងគាត់អាយុបើហែប៉ុន្មានអូនអ្នកដែលគាត់គប់ខ្លួនឯងគុំខ្ញុំនឹងអាយុយ៉ាងតិចណាក៏20ក្រាអីដែរ20ក្រា30អីដែរគឺមិនក្មេងទេស្អីឬក៏ផុសអូនផុសប្រហែលជា20ក្រាអីដែរណាហែប៉ុន្មានអ្នកបើតាមអូនឯងមើលនិយាយទៅខ្ញុំឃើញគ្នាគាត់អង្គុយនាច្រើនគ្នាណាអង្គុយនឹងច្រើនគ្នាហើយបន្តមកទៀតគឺគេដើរមកគប់ខ្ញុំហើយគឺគេចូលទៅអង្គុយវិញគ្នាគេអីឈរអញ្ចឹងធម្មតាមើលខ្ញុំហើយមានអីម្នាក់គេខ្ញុំថតចុះក្នុងឡាយខ្ញុំគេមកដល់គេសម្រួលគេថាគេនឹងម៉ែម្នាក់នឹងតាមប៉ិនមែនទេម៉ែម្នាក់នឹងឥឡូវគេនឹងក៏ម្ចាស់ហាងដែរគេមិននិយាយចឹងថាឥឡូវគេមកសម្រួលហើយមិនកូនគេនឹងហ្វេនខ្ញុំហើយវាចាំយូរទៅវាខឹងវាគប់គេថាខ្ញុំអញ្ចឹងមកឲ្យគិតមើលតាមបើអត់មានពាក់ព័ន្ធនឹងគ្នាទាំងអស់ពួកគាត់នៅអូនជួយបញ្ជាក់តិចមើលមានដឹងថាមូលហេតុអីគាត់មានបាននិយាយអីជាមួយនឹងអូនអត់មានបាននិយាយអីខ្ញុំដើរទៅគឺខ្ញុំឡើងទៅអញ្ចឹងហ្មងហើយបន្ទាប់ពីម្ចាស់ហាងដែលគេនិយាយហើយនៅពេលដែលខ្ញុំឡើងជើងគឺម្នាក់នឹងមកគប់ខ្ញុំហ្មងហើយគេថាម្នាក់នឹងបងប្អូនគេតែប៉ុណ្្នឹងឯងអត់ដល់ពេលឥឡូវនេះគេបដិសេធវិញឥឡូវហ្នឹងគេថាមែនបងប្អូនគេមែនអីវិញអាហ្នឹងខ្ញុំអត់ដឹងទេប៉ុន្តែគេបដិសម្នាក់នឹងទៅបាត់មួយថ្ងៃឯងតាំងពីខ្ញុំឡាយ Facebook ខ្ញុំជាប់ឡាយខ្ញុំទាំងអស់ដើម្បីខ្ញុំហៅពួកបងឯងមកព្រោះខ្ញុំអត់ដឹងត្រូវទៅមកទេ
អឺអូនជួយបញ្ជាក់ពីមើលពេលដែលគេវាយខ្លួនឯងអញ្ចឹងឥឡូវនេះអ្វីដែលឯងចង់បានជាងគេឥឡូវអ្វីដែលឯងចង់បានជាងគេខ្ញុំចង់និយាយថាចេះខ្ញុំចង់និយាយថាខ្ញុំអត់ចង់បានទេហេតុអីក៏មើលងាយខ្ញុំហ៎ខ្ញុំមកជ្រៀងណានេះជាការងាររបស់ខ្ញុំមិនមែនខ្ញុំដឹងតែគាត់មិនអោយតម្លៃលើអ្នកចម្រៀងខ្ញុំដឹងតែគាត់មានមិនក្តោយខ្ញុំសុំឲ្យអ្នកឯងមក live វីដេអូសុំទៅខ្ញុំឃើញទេខ្ញុំអត់មានប្រដឹងថាដាក់កុកដាក់អីដាក់អីគឺខ្ញុំអត់ទេព្រោះអ្នកឯងជាប្រុសហើយអ្នកឯងផោទៀតអ្នកឯងមកកុកខ្ញុំនេះហាងនឹងឲ្យវាឆៃកាមេរ៉ាក៏វាអត់ឆៃអីក៏វាអត់ឆៃគឺវាអត់ទាំងអស់យាយរួមទៅគឺវាទៅអញ្ចឹងហេតុអីតាំងម្ចាស់ហាងឲ្យវាមកនិយាយឲ្យមានសាកសួរហើយទៅសួរគេមើលអ្នកឯងទៅមក live វីដេអូសំពះសុំចោលខ្ញុំវិញអ្នកឯងជាប្រូអ្នកឯងអត់មានទៅទៅអញ្ចឹងទេហើយនៅពេលដែលគាត់គប់អូនរួយប្រហែលជាប្រហែលនាទីបានគាត់ចេញពីកន្លែងកើតហើយគប់ព្រឹកនៅខ្ញុំ live វីដេអូសិនខ្ញុំ live វីដេអូមួយថ្ងៃហើយគេនៅឈរនឹងមិនដឹងថាគេចង់មិនខ្ញុំឯងព្រោះខ្ញុំក៏ចេះគាត់ដែរព្រោះខ្ញុំកង់ពេកមួយថ្ងៃយល់អត់ខ្ញុំចេះថាឯងក៏មានរឿងឯងហើយសាមាឯងមកវិញភ្លាមហើយមកសុំទៅខ្ញុំភ្លាមមកលឿនមកហើយគេអត់ក្បោះទាំងអស់ហើយអ្នកនៅនឹងគេគិតតែពីថតវីដេអូហើយគេហៅខ្ញុំចោលខ្ញុំអត់ចោលទេគេថាខ្មាំងគេខ្ញុំថាវាខ្មាំងបាត់ហើយមួយថ្ងៃយល់ថាវាខ្មាំងអត់យើងឡើងជ្រៀងហាងអត់ធំទេសម្បត្តិហាងគាត់បើសិនជាគាត់អញ្ជើញខ្ញុំមកដោយផ្ទាល់ក៏ខ្ញុំមិនមកដែរខ្ញុំនិយាយមែនណាលើមួយថ្ងៃមើលឆាអើខ្ញុំមិនចេះតែនិយាយតែនេះកម្មវិធីហាយបៀដែលថាខ្ញុំធ្វើការងារមួយក្រុមហ្នឹងខ្ញុំត្រូវជ្រៀងឲ្យគេតតសូគ្នាអញ្ចឹងគេដាក់នៅហ្នឹងគេខ្ញុំជ្រៀងនៅហ្នឹងខ្ញុំមិនដែរមានបញ្ហាអីទាំងអស់ទៅហាងណាក៏ដោយគឺក៏មិនដែរមានអីគឺទៅមកឃើញហាងនេះគឺឆ្លើយខ្លាំងណានិយាយទៅគេមើលងាយគេទៅដេកឲ្យលុយខ្ញុំរាប់ម៉ឺនអញ្ចឹងហើយយល់អត់ហើយប៉ាខ្ញុំមកប៉ាខ្ញុំទៅញ៉ៃនោះនោះវាវាអង្គុយវាអង្គុយទៅមិនដឹងវាអត់មើលមកប៉ាខ្ញុំវាមានមើលមកពុកខ្ញុំទេនោះវាអង្គុយទៅមិនដឹងវាមានណាវាអស់ចានណាបងប្រកនៅពេលនេះប្អូននឹងអាចមានការប្តឹងប្រដៅគាត់ទៅសមត្ថកិច្ចដល់ខ្ញុំប្តឹងខ្ញុំប្តឹងអត់មកដល់ស្រីឯងខ្ញុំប្តឹងបើសិនអ្នកឯងអត់ចង់អីខ្ញុំប្តឹងអ្នកឯងអ្នកឯងទៅតែមកសំពះសុំទោសខ្ញុំអ្នកឯងសំពះសុំទោសខ្ញុំហើយនៅក្នុង TV Facebook នឹង Line នេះអ្នកឯងទៅសំពះសុំទោសខ្ញុំអ្នកឯងរួចខ្លួនខ្ញុំបែរអ្នកឯងខ្ញុំអត់មានរឿងអត់អ្នកឯងរួចខ្លួនទេកុំបោះមកអីក៏ញញខ្ញុំជិងនោះហើយយើងទស្សនាវីដេអូប្រិមិត្តបានហើយនេះគឺជាការបំពេញសិទ្ធិមែនតើគាត់ជាមនុស្សស្រីអូមិនបានគាត់ធ្វើដល់ឋានៈហ្នឹងបាទហេតុអីគាត់យកប៊ីយ៉ាគប់មកលើគាត់ជាតារាចម្រៀងបាទហេតុអីក៏ធ្វើចរិតដល់ឋានៈហ្នឹងបាទនេះគឺជាសិលធម៌មួយដែលបរោះគ្រប់រូបទោះបីជាប្អូនស្រីទេបុព្រឹកគាត់ជាអ្នកសិល្បៈគាត់ក៏ជាតារាចម្រៀងល្បីឈ្មោះមួយរូបដែរហេតុអីបានជាមករងនៅភាពអាម៉ាស់បែបហ្នឹងក៏ពិតទៅនេះគឺជារឿងរ៉ាវមួយដែលបរោះខាងលើហ្នឹងត្រូវតែចេញមុខមកដោះស្រាយជាមួយនឹងប្អូនស្រីទេបុព្រឹកហើយប្អូនស្រីទេបុព្រឹកគាត់ចង់ឲ្យបានការសុំទោសបាទការសុំទោសគឺសំខាន់បំផុតគឺសម្រាប់គាត់ចឹងសូមបរោះដែលប្រព្រឹត្តនៅអំពើហឹង្សាទៅលើប្អូនស្រីទីប្រព្រឹត្តដែលគាត់ជាស្ត្រីភេទហើយគាត់គឺជាតារាចម្រៀងទៀតសូមមកចេញមុខសុំទោសគាត់ជាសាធារណៈជាពិសេសម្ចាស់ហាងសមុទ្រខាងលើនេះត្រូវតែមានទំនួលខុសត្រូវជាមួយនឹងគាត់មែនទែនហើយរហូតមកដល់ពេលនេះតើម្ចាស់ហាងហ្នឹងគាត់មាននិយាយអីមានទំនួលខុសត្រូវអីជាមួយនឹងអូមាននិយាយអីទេគេរឹកផ្ទះណាគេធ្វើអង្គុយប៉ាខ្ញុំទៅនិយាយក៏គេអត់និយាយហើយខ្ញុំថាខ្ញុំក៏ខឹងខ្ញុំ
ញុំក៏ចេះតែឯងតោកទៀមណាស់ឯងមនុស្សបងឯងតោកទៀមណាស់ឯងធ្វើអញ្ចឹងទាំងអស់គ្នាឯងតោកទៀមណាស់ញុំខឹងមែនបងឯងមើលវាមើលងាយណាស់ណាវានិយាយឲ្យភ្លាមវាតម្លាក់មកលើយើងឲ្យគឺវាទៅភ្លាមហ្មងគឺវាអត់ខ្វល់អីទាំងអស់វានិយាយយកទៅហើយសួរថាខ្ញុំខុសអត់បើសិនជាថាខ្ញុំខុសណាមកលែនមកមែនញុំអត់ខឹងទេញុំខ្មាស់គេញុំជ្រៀងហើយញុំគឺអត់ជ្រៀងញុំទៅផ្ទះវិញហើយខ្ញុំអត់មានខុសសម្ម្ចាស់កម្មវិធីនៅហ្នឹងអ្នកហៅខ្ញុំនៅហ្នឹងម្ចាស់កម្មវិធីគេអត់ខឹងខ្ញុំផងហ្នឹងបើគេណាត់ខ្ញុំមកដប់គេហៅបងអូនឯងមកហ្នឹងគេមានដំណោះស្រាយអីអូនឯងពេលនេះគ្នាដឹងដំណោះស្រាយអីគ្នាមានតែសុំទៅញោមគ្នាថាបងអើយឥឡូវខ្ញុំអត់ដឹងទៅធ្វើម៉េចកុំហោខ្ញុំគ្នាសុំទៅសាសុំទៅញោមតែបើវាអត់មានខុសវាមិនសុំទៅញោមមិនអាមួយអ្នកគប់ញោមវាខុសនោះហើយបងឯងមកម្ចាស់ហាងវាអត់នេះផងដល់បងឯងឃើញគេគប់ខ្ញុំមែនហ្វេនគេថតខ្ញុំគ្រប់គ្នាចូលបងឯងខ្ញុំចូលមកដប់លៀមបុគ្គលិកនៅនឹងសុំថតមកខ្ញុំគ្រប់គ្នាគេអោបខ្ញុំគ្រប់គ្នាចម្លើយតើម្ចាស់ហាងនឹងឲ្យវាមានប៉ុណ្ណាអូនឹងម្ចាស់ហាងឬក៏យ៉ាងម៉េចអូនមកតាមបងឯងដឹងច្បាស់ព័ត៌មានចង់និយាយថាមួយដែលឡើងមកនិយាយហ្នឹងណាវាមិនមែនម្ចាស់ហាងទេអើមួយឡើងមកនិយាយហ្នឹងគឺវាថាវាម្ចាស់ហាងបងឯងយល់អត់តែមួយគប់ខ្ញុំខ្ញុំមិនដឹងពីណាគេទេតែគេឡើងមកគេមានស្រីផងគេឡើងមកថាគេនឹងកូនម្ចាស់ហាងបាទគេប្រាប់ខ្ញុំអញ្ចឹងហាងអីគេអូនបងមើលហាងហ្នឹងវាហាងឈ្មោះសមុទ្រខ្ញុំមិនទាំងស្គាល់ឈ្មោះហាងហ្នឹងខ្ញុំដឹងតែមកជៀងហាយបៀនហ្នឹងខ្ញុំអត់ស្គាល់ផងតែខ្ញុំខឹងហើយខ្ញុំងាកមើលមិនឃើញថាស្អីសមុទ្រនេះបាទឥឡូវនេះអ្វីដែលអូនឯងចង់បានជាងគេចង់ឲ្យបានបុរសដែលបានប្រព្រឹត្តអំពើហិង្សាលើអណៃហ្នឹងមកសុភាសុំទោសខ្ញុំភ្លាមហើយបើសិនជាខ្ញុំទៅណាទៅណាខ្ញុំមានបញ្ហាអីអ្នកឯងក៏អត់រួចខ្លួនដែរអ្នកឯងធ្វើខ្ញុំខ្មាស់គេហើយខ្ញុំចេអ្នកឯងប៉ណ្ណឹងខ្ញុំធ្វើឲ្យអ្នកឯងប៉ណ្ណឹងបើអ្នកឯងចង់គុំខ្ញុំក៏ខ្ញុំដាក់វាមិនដឹងទៅពលាដែរខ្ញុំប្រាប់ឲ្យហើយអូនឯងត្រូវតែប៉ណ្ណឹងទៅសមាគមមួយសមាគមគេធ្វើការអូនឯងវិញបងឯងគិតមើលហើយគេមានគ្នាគេស្រីមួយទៀតគេធម្មតាគេណាគេនិយាយចឹងហើយគេឡើងមកឡើងឡើងអ្នករួមខ្ញុំនិយាយគេគិតតែអ្នករួមខ្ញុំចឹងគេតែថាឥឡូវណាគេគេត្រូវនិយាយមួយណាគេអ្នករួមខ្ញុំវាមិនស្រេចឲ្យវិញម្ចាស់ហាងក៏អត់មានទំនួលខុសត្រូវទៅលើអំពើហិង្សាដែលបានប្រព្រឹត្តលើអណៃចុះពូវាមានណាវាមានលុយតែវាអត់មានចំណេះចឹងវាថោកទាបចឹងឯងវាមើលងាយគេចឹងឯងវាមិនមែនដូចគេផ្សេងផ្សេងណាហើយបងគ្នាទៅផាត់អូនឯងអស់ណាជានេះកម្មវិធី2បៀនឹងហើយគេដូចថាគេខបរ៉ែនមួយហាងអញ្ចឹងទៅគេយកស្រាគេយកមកដាក់នៅនឹងអញ្ចឹងមកយកឡត់នឹងហើយហើយទៅយកមកជៀងមកទៅវិញហើយស្រាទៅគេនិយាយអញ្ចឹងទៅខ្ញុំដៃខ្ញុំកាន់មីក្រូឡើងជៀងហើយណាមករធីបើថាខ្ញុំអត់កាន់មីក្រូឡើងជៀងខ្ញុំថាឲ្យខ្ញុំនិយាយដាក់គាត់ឡើងស្រួលទេថាមកសុំទៅខ្ញុំត្រូវជៀងមកកន្លែងទៀតខ្ញុំត្រូវទៅ Gainsburg វិញមែនខ្ញុំមានសាកសីខ្ញុំថ្ងៃនេះខ្ញុំជៀងប៉ោអត់មានហ្នឹងឯងនៅឡាយដល់កប់ខ្ញុំជិះម៉ូតូមកតើចង់និយាយចឹងខ្ញុំជិះម៉ូតូមកហ្នឹងហើយដល់ពេលហើយខ្ញុំខ្លាចអត់តួនខ្ញុំថាបងខ្ញុំសុំជិះ6បាត់ខ្ញុំទៅវិញឯងគេមើលខ្ញុំលើក្រុមគេអត់ខ្វល់ទេ
គេដើរទៅបាត់ស្គាល់ខ្ញុំឡើងជាងមកឯសងសើគេទះដៃគេថតរូបខ្ញុំគ្រប់គ្នាគេថតវីដេអូគ្រប់គ្នាដូចបងឯងឃើញវីដេអូដែលគេថតបានហ្នឹងណាសៀវតាវាដើរមកដល់វាយកកំប៉ុងមកយ៉ាវាជះលើយើងចាំមកវាយកកំប៉ុងទាំងកំប៉ុងណាបងឯងគិតមើលមើលអានេះជះហ្នឹងណាគេបងខ្ញុំអត់ស្គាល់ទេខ្ញុំអត់ដឹងទេតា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 អត់តើមួយតើខ្ញុំម្ចាស់ហាងហើយចឹងជួយគាត់យកលាក់ប្រហូតបាទឥឡូវម្ចាស់ហាងនៅកន្លែងណាបងតែបងជួយឲ្យគាត់បិទអានេះតិចតែពេលអាហ្នឹងវាលឺចឹងវាអត់លឺសោះឥឡូវនេះប្រិមិត្តបាទដោយសារតែហាងវាមានការថ្លង់ខ្លាំងពេកប្រិមិត្តបាទអ្វីដែលសំខាន់គឺយើងចង់ឲ្យម្ចាស់ហាងគាត់មានដំណោះស្រាយបាទឲ្យចូលមកបាទឥឡូវនេះប្រិមិត្តបាទឥឡូវសារតែទីតាំងហាងនេះបាទបាទឯប្រិមិត្តបាទឥឡូវនេះទីតាំងដែលនៅកន្លែងកើតហេតុនេះបងអាចបង្ខំម្ចាស់ហាងឬក៏យ៉ាងម៉េចបងអត់ទេខ្ញុំដឹងតែបងបាទបាទឥឡូវសមត្ថកិច្ចអត់គួរតែចុះមកទីតាំងកន្លែងកើតហេតុរឿងកើតឡើងដល់ថ្នាក់ហ្នឹងឯងប្រិមិត្តបាទបាទសមត្ថកិច្ចមកគួរតែយកជនរងគ្រោះដើម្បីទៅធ្វើការតាមនីតិវិធីច្បាប់អូនេះមេប៉ុសអឺបងមេប៉ុសខ្ញុំសុំសួរបងម៉ាត់ពីម៉ាត់មើលបងកំប៉ុនណាទឹកមកដល់មិនខ្ញុំកំប៉ុនណាបាទទូសាក់ម៉ាត់មិនម៉ាត់100មិន30ឥឡូវនេះយើងរមើលវិតមើលវិតសុំជួបវិតមួយម៉ាត់មើលសុំជួបជាវិតមួយម៉ាត់មើលសុំជួបជាវិតមួយម៉ាត់មើលបងវិតសុំជួបម៉ាត់មើលវិតសុំជួបម៉ាត់មើលវិតក្នុងនាមអណៃគឺជាមានន័យថាអណៃគឺជាអនាគតស្វាមីរបស់បងអូនស្រីទេប្រព្រឹត្តនៅពេលដែលអណៃទទួលបានដំណឹងនៅពេលដែលឃើញគេមើងងាយអ្នកសិល្បៈអញ្ចឹងហើយនៅពេលដែលឃើញអនាគតប្រពន្ធរបស់អណៃត្រូវបានគេប្រើប្រាស់អំពើហិង្សានិងការមើងងាយអញ្ចឹងអណៃមានអារម្មណ៍មិនដែរអូនខ្ញុំមកដើម្បីឲ្យខុសត្រូវគាត់ហើយបាទបាទឥឡូវខ្ញុំកំពុងចាំស្ដាប់គាត់ថាតើគាត់បានឡើងទៅនិយាយនោះនៅលើឆាននោះថាមិនបាច់មើងងាយបែបមិនបាទសម្រាប់ខ្ញុំអត់ខ្វល់ទេខ្ញុំអត់ដឹងថាគាត់ណាគេឬមួយក៏គាត់ចង់ធ្វើអីឯងតែដឹងក្នុងពេលឥឡូវហ្នឹងបើគាត់ចង់ចេញទៅដោះស្រាយហើយសិនថាចង់ធ្វើមិនហើយខ្ញុំក៏ចាប់ប៉ុណ្្នឹងដែរអ្នកដែលរត់ទៅមិញហ្នឹងឯងបើបានមើលក៏អត់តាមចាប់ដែរហ្នឹងហើយវិតនេះអូនឯងហ្នឹងមានចំណាត់ការយ៉ាងណាទៅបញ្ហាអាចនឹងបន្តទៅផ្លូវច្បាប់ឬក៏យ៉ាងមិនខ្ញុំនឹងប្តឹងពួកខ្ញុំនឹងប្តឹងឡើងប៉ូលីសដើម្បីឲ្យមានសមត្ថកិច្ចពួកគាត់ធ្វើការវាងាយជាងយើងបាទតាមផ្លូវច្បាប់អញ្ចឹងបើសិនជាអកាក់អីមិនបន្តទៀតខ្ញុំនឹងប្រាប់បងប្អូនទស្សនិកជនបន្ថែមទៀតណាប៉ុន្តែដូចខ្ញុំនិយាយអញ្ចឹងមានអីជាច្បាប់ហើយប្រទេសយើងមានច្បាប់អញ្ចឹងយើងដោះស្រាយតាមផ្លូវច្បាប់បើគាត់មានផតាគេមានវីដេអូហើយខ្ញុំនឹងបង្កើតវីដេអូដែរទីវា Facebook ផងហ្នឹងហើយបាទអរគុណច្រើនអរគុណបងវីដេអូមែនតើនេះគឺជាការរៀបរាប់របស់បងប្រុសជាដាវីតហើយយើងឃើញឲ្យមានការភ្ញាក់ផ្អើលខ្លាំងមែនតើនៅទីតាំងហាងសមុទ្រប្រិមិត្តបាទហាងសមុទ្របាទដែលស្ថិតនៅក្នុងប៉ុស្តិ៍ទឹកអទីទី3បាទទី1បាទប្រិមិត្តបាទទី1បាទហើយដល់នេះយើងឃើញបងប្អូនសិល្បករសិល្បការនេះនឹងក្រុមរួមបងប្អូនស្រីទេប្រព្រឹកនឹងជាទេវិនឹងក៏គាត់មកដល់ទីតាំងនេះច្រើនណាស់នេះសម្បត្តិថតឲ្យចំផ្លាកយីហោអញ្ចឹងហ្មងណាបាទអានេះបាទបាទហើយនេះដាក់រូបទេប្រព្រឹកហ្មងបាទដើម្បីគាត់មកច្រៀងបាទនេះបាទ
អាមគួរណាមានរឿងចឹងសោះប្រិមិត្តបាទហេតុអីខាងម្ចាស់ហាងគាត់មិនឲ្យតម្លៃទៅលើអ្នកសិល្បៈបងប្អូនស្រីបងប្អូនប្រុសរបស់ទេប្រព្រឹកបងប្អូនបងសុំសួរបងបន្តិចមើលនៅពេលដែលបងប្អូនកើតហេតុមិញហ្នឹងបងប្អូនមកនៅទីតាំងហ្នឹងនិយាយទៅខ្ញុំអត់នៅទីតាំងទេព្រោះខ្ញុំដោយសារខ្ញុំទៅមិនចេញពីខនសិនមកកន្លែងទៀតនៅក៏ពេញមួយគាត់ខ្ញុំត្រូវដឹកឯវ៉ាន់យកទៅផ្ទះសិនហើយបាទខ្ញុំត្រូវមកហ្នឹងក៏ថាពេលខ្ញុំជិះបានពាក់កណ្ដាលផ្លូវហ្នឹងក៏ខាង dancer គាត់ខលប្រាប់ថាមានគេជះស្រែជះអីហ្នឹងក៏ខ្ញុំបញ្ញាំមកអញ្ចឹងប៉ុន្តែគ្រាន់ថាឥឡូវប្រហែលជាខាងហាងប្រហែលជាគាត់មានកាមេរ៉ាមើលទៅប្រហែលជាអាចខ្ញុំសុំខាងខាងគាត់ឆែកកាមេរ៉ាមើលថាតើជាណាគេអញ្ចឹងដែលជះហ្នឹងឯងហ្នឹងហើយក្នុងនាមបងប្អូនជាប្រុសជាប្អូនប្រុសរបស់កញ្ញាទេប្រព្រឹត្តតហ្មងបងឯងនឹងមានមានអីសំណុំពរទៅខាងផ្លូវច្បាប់ក៏ដូចជាសមត្ថកិច្ចដែរបានហ្នឹងឯងបងដូចជាខ្ញុំក៏មានការសំណុំពរទៅខាងបងបងសមត្ថកិច្ចឲ្យគាត់ជួយដោះស្រាយរឿងខាងហ្នឹងដោយសារអីនិយាយរួមទៅខ្ញុំជឿថាខាងហាងគាត់មានអ្នកហៅថាសន្តិសុខឬក៏អ្នកការពារអីអញ្ចឹងណាខ្ញុំជឿថាវាមិនតែអាណាចាស់ភ្លាមហើយរត់ទៅវឹងអញ្ចឹងអត់មានណាគេមើលសោះតែបងខ្ញុំស្ដាប់បានសម្ដីទេប្រព្រឹត្តថាគាត់ហ្នឹងអង្គុយផឹកឬទេប្រព្រឹត្តផងហើយនៅលូឡាដាក់ទេប្រព្រឹត្តផងអញ្ចឹងបានន័យថាខាងហាងឬក៏ខាងអ្នកកាន់កម្មវិធីគាត់ត្រូវដោះស្រាយជូនអាហ្នឹងពោះពេលមានរឿងអញ្ចឹងពួកគាត់អាចឈរមើលបានទេពួកទូគាត់អ្នកសិល្បៈមួយរូបអញ្ចឹងពេលមានបញ្ហាអញ្ចឹងគាត់ជាមនុស្សស្រីក៏គាត់អត់អាចមកចោះអីណាចាប់គេអីអាណោមបានដែរមានតែខាងម្ចាស់កម្មវិធីហើយខាងហាងគាត់អ្នកត្រូវដោះស្រាយមិនមែនគាត់ត្រូវគេជាអញ្ចឹងហើយគេអង្គុយផឹកឌឺដងហើយគាត់ត្រូវនៅឈរមើលអញ្ចឹងអត់អាហ្នឹងអត់ត្រូវទេអាហ្នឹងគឺខុសមកខាងគាត់ទាំងស្រុងឥឡូវអូនមានវីដេអូឯងមានខាងណាមានវីដេអូឯងបងសុំវីដេអូហ្នឹងបន្តិចបានទេអូនអូនឯងមានវីដេអូឯងសុំវីដេអូហ្នឹងបន្តិចបានទេមានណាគេបានអាវីដេអូហ្នឹងអាបានល្អឯងនេះអូនជួយបន្តិចមកសុំបន្តិចមកអូនសុំសុំបន្តិចមកសុទ្ធភាពមានជះនៅទឹកបាទអូនោះជះប៊ីយ៉ាដាក់គេហ្មងប្រិមិត្តបាទជះឲ្យគប់ទៀតជះឲ្យគប់ប៊ីយ៉ាជក់គប់គប់កំប៉ុងប៊ីយ៉ាទេបាទគប់កំប៉ុងប៊ីយ៉ាតាមក្រោយអូគាត់គប់កំប៉ុងប៊ីយ៉ានោះត្រូវបងអូនស្រីទេប្រព្រឹត្តបានគាត់រើបានកំប៉ុងទៅវិញអូនថាមកក្រោយទេមកអូនអត់បាញ់វីដេអូឲ្យ skin ទេ skin យកវីដេអូមកយកវីដេអូមកតែបើទៅប្រិមិត្តបាទយើងឃើញយុវភាពជះស្ដែងហ្នឹងជះប៊ីយ៉ាឲ្យគាត់គប់កំប៉ុងប៊ីយ៉ាទៅលើបងអូនស្រីទេប្រព្រឹត្តទៀតបាទបាទគប់ចំទៀតបាទហើយនេះប្រិមិត្តបាទហាងសមុទ្រប្រិមិត្តបាទតែស្ថិតនៅក្នុងសង្កាត់ទឹកល្អទី1ប្រិមិត្តបាទឥឡូវយើងឃើញបលីមកតែបលីដូចមកឃើញតែអោបដៃមើលប្រិមិត្តបាទគាត់អត់មានចំណាត់កាយសោះបាទកន្លែងហាងចេះចេះគាត់គួរតែមានដំណោះស្រាយបាទបងមានណាគេនៅទីតាំងកន្លែងកើតហេតុនឹងផ្ទាល់ឲ្យពេលដែរបព្រឹកនេះមកចូលទៅជួបហើយបងអូននេះប្រហែលជាអ្នករំផ្ទាល់ហើយនេះអូនបងសុំសួរបន្តិចមើលបងអូនឯងអ្នករំផ្ទាល់ហើយនៅពេលដែរគេប្រើប្រាស់អំពើហឹង្សាលើទេបព្រឹកហ្នឹងបាទបងគ្នាគេប្រហែលប៉ុន្មានអ្នកដែរអូនអឺគ្នាគេមិនមកຕົកប្រហែលជាខ្ទង់4 5អ្នកសុំអូនអាចជួយបញ្ជាក់បន្តិចបានទេអ្នកដែលជះបញ្ជាឲ្យអ្នកដែលគប់កំប៉ុងបញ្ជាលើទេបព្រឹកហ្នឹងប្រហែលអ្នកដែរតើម្នាក់អីបងម្នាក់អីពាក់អាវអីដែរអូនអឺគាត់ពាក់អាវបោះសហើយរបៀបអាកឹបលាវកធម្មតាវិញប្រហែលហ្មងណាអូនប្រហែលជាខ្ទង់30 40បងមុននឹងគេគប់គេមានបាវប្រើប្រាស់ពាក្យសម្ដីអីទៅលើគាត់ឯងអត់មានទេបងពេលដែលបងប្រព្រឹកគាត់ឡើងជ្រៀងហ្នឹងគាត់ជ្រៀងបានប្រហែលជាបន្តិចឯងគឺគាត់ជះបាយហើយគប់កំប៉ុងបាយហ្មងបន្ទាប់មកទៀតគឺគាត់ឈររបៀបឆ្លើយគាត់ឈរមើលទៅបីយើងបីក៏ដោយគាត់ឈរឆ្លើយនៅមើលយើងចាំហ្មងគាត់ឈរប្រហែលហ្មងនាទីដែរគាត់ឈរប្រហែលជា5នាទីព្រោះពេលហ្នឹងយើងឆ្លោះញ៉ៃជាមួយគាត់
លឺឆាក់ក្រុមឆាក់យើងនិយាយប៉ុន្តែគាត់អត់និយាយគាត់គាត់គឺឈរឆ្លើយនៅហេតុអីបានជាអ្នកដែលនៅទីតាំងម្ចាស់ហាងក៏ដូចជាម្ចាស់ហាងឲ្យដូចជាភ្ញៀវឬក៏អីម្ចាស់ហាងនិងអ្នកដែលរៀបចំកម្មវិធីមិនមានទំនួលខុសត្រូវគាត់បរិសុទ្ធម្នាក់នឹងអញ្ចឹងអូនគាត់ថាគាត់អត់ខ្វល់ទេមិនមិនពួកខ្ញុំបានចូលទៅសួរគាត់ម្ដងទៀតតាថែមទាំងថតបានវីដេអូមួយចំនួនទៀតគាត់ថាគាត់អត់ខ្វល់ទេសំខាន់គាត់សម្រួលភ្ញៀវគាត់មានវីដេអូដែលម្ចាស់ហាងគាត់និយាយមានគេច្រើនបងបងបន្ទាប់ពីអធិស្ឋានបងខ្ញុំចូលទៅគាត់ខ្ញុំចូលទៅហាងគាត់អត់កើតបងដោយសារតែវិជ្ជាជីវៈរបស់ខ្ញុំនៅមិនអាចចូលទៅកើតណាម្ចាស់ហាងមួយណាម្ចាស់ហាងគេទេពេលខ្ញុំអត់ដឹងថាគាត់ជាម្ចាស់គេនេះណាគេនេះនេះបងប្រុសអ្នកនេះណាគេបងមួយអើស្វាយនៅឲ្យដែរបងមួយនេះណាបាទបងមួយអើស្វាយនៅខ្ញុំអត់ដឹងថាគាត់ណាគេប៉ុន្តែគាត់ប្រហែលជាភាកហ៊ុនធំនៅក្នុងក្រុមហាងហ្នឹងហើយបន្ទាប់មកទៀតគាត់ឡើងទៅស្ដីឲ្យបងបំព្រឹកទាំងកាត់មីក្រូឲ្យញ៉ៃនៅលើឆាកហើយបាទបន្ទាប់ពីបងប្រុសហ្នឹងមកឲ្យមានបងស្រីម្នាក់ទៀតឡើងមកលើឆាកហ្នឹងព្យាយាមប្រទះកំភ្លៀងពួកខ្ញុំពេលដែរសម្រួលពួកខ្ញុំហើយគាត់ដេញបំព្រឹកឲ្យចុះពីលើឆាកចុះហើយគាត់ថាបើអត់ចុះទេប្រយ័ត្នគាត់ហ៊ុនចុះមានគាត់និយាយមិនគាត់ខ្វល់គាត់និយាយថាគាត់ខ្វល់គាត់អត់ខ្វល់គាត់និយាយតែប្រហែលគាត់អត់ខ្វល់គាត់និយាយមិនគាត់ហើយចាំមើលតើតើហាងហ្នឹងគាត់អាចបើកបានប្រហែលថ្ងៃទៀតបើសិនជាមានអំពើហិង្សាទៅលើតារាចម្រៀងបែបហ្នឹងចាំមើលគាត់ខ្វល់ឬមិនខ្វល់ចាំមើលស្អែកកាន់ស្អែកអីយើងសង្ឃឹមថាវីដេអូនេះអាញាធររាជធានីពេញក៏ដូចជាអភិបាលខណ្ឌទួកកហើយក៏ដូចជាអធិការខណ្ឌទួកកលោកនឹងមានដំណោះស្រាយហើយនឹងផ្ដល់ភាពយុត្តិធម៌ឲ្យតារាចម្រៀងសិល្បៈក៏ដូចជាសិល្បករសិល្បការនេះហើយកញ្ញាទេពព្រឹកគាត់ក៏ជាតារាចម្រៀងដែលល្បីម្នាក់នៅក្នុងប្រទេសកម្ពុជាយើងផងដែរការប្រមាថមើលងាយគាត់បែបនេះហើយម្ចាស់ហាងមិនមានទំនួលខុសត្រូវឲ្យហើយគាត់និយាយថាគាត់អត់ខ្វល់ទៀតហើយជាពិសេសការអន្តរាគមន៍មានន័យថាហាងនេះគឺបើនិយាយពីសន្តិសុខវិញអន់ហ្មងនិយាយបាទមិនដឹងថាអ្នកដែលគាត់ប្រើប្រាស់អំពើហិង្សាហើយការប្រមាថមើលងាយទៅលើកញ្ញាទេពព្រឹកហ្នឹងកូនផ្កាយហ្មងកូនឧត្តមសនីឬក៏កូនថ្នាក់ដឹកនាំណាទេបានជាប្រើអំពើហិង្សាទៅលើស្ត្រីហើយមិនមានអ្នកខាត់ហើយបែរជាបដោឲ្យជិះរថយន្តទៅស្រួលតើហាងនេះមានអ្នកគេហ៊ានចូលទៀតអ្នកទាំងខ្ញុំទាំងគេបាទបើវាយហ្នឹងមើលនេះហាងសមុទ្រនេះបាទហាងសមុទ្រនេះអ្នកណាហ៊ានចូលទៀតបាទបើវាយដល់តារាចម្រៀងហើយមិនមានការអន្តរាគមន៍ហ្នឹងបាទវាយដល់តារាចម្រៀងណែមកជ្រៀងហាងខ្លួនឯងហ៎ឲ្យមិនខាក់បោះម្ចាស់គេឲ្យគាត់ថាគាត់អត់ដឹងហ៎ប្រើប្រាស់អំពើហិង្សាទៅលើតារាចម្រៀងហើយប្រមាថទៅលើស្ត្រីភេទទៀតម្ចាស់ហាងគាត់មានដំណោះស្រាយអត់មានការខាត់ផងហ្នឹងបាទណាគេហ៊ានមកទៀតអញ្ចឹងមានន័យថាហាងនេះបើកមកគឺអត់មានសន្តិសុខទេហ៎កាប់ពិតនៅតាមក្លឹបឬក៏ទៅនៅកន្លែងកំសាន្តនានាកន្លែងណាក៏ដោយនៅក្នុងប្រទេសកម្ពុជាយើងគួរតែមានសន្តិសុខបាទបាទបាទយើងមិនដឹងថាអ្នកហ្នឹងគាត់ធំកម្រិតណាទេប្រិមិត្តបាទបាទបាទឥឡូវនេះយើងឃើញយើងជឿជាក់ថាហាងសមុទ្រនេះនឹងមានដំណោះស្រាយឥឡូវនេះគាត់និយាយលយគាត់ថាគាត់មិនខ្វាយខ្វល់គាត់មិនដោះស្រាយអីឲ្យទាំងអស់ប៉ុន្តែយើងជឿជាក់ថាស្អែកបាទស្អែកបាទស្អែកនឹងមានដំណោះស្រាយហើយខ្ញុំជឿជាក់ថាវីដេអូនេះមានអ្នកមើលរហូតដល់ 30K ជាងហ្នឹងបាទ 40K ជាងហ្នឹងបាទមានអ្នកថាអ្នកមើល 40K ខ្ញុំមិនជឿថានៅក្នុងហ្នឹងមិនមានអាជ្ញាធរក៏ដូចជាមន្ត្រីអ្នកដឹកនាំគាត់មើលឯងយើងមើលវីដេអូទៀតហ្នឹងហៅហ្មងហ៎មើលវីដេអូទៀតនេះចកែគាត់បាទយើងមើលវីដេអូទៀតណាមន្ត្រីនឹងតតែប្រោះមើលមើលច្បាស់ហើយទៅជាបន្ទោសហើយទៅជាបន្ទោសថាគាត់ហើយកំពុងតទេគប់គេមកគាត់គេនេះខ្ញុំអូគប់ពីយ៉ាគេបាទហើយគាត់មកគេនេះហើយគប់អ្នកកាមេរ៉ានេះសុំទោសបងខ្ញុំសុំទោសអ្នកកាន់កាមេរ៉ានេះថតបានហើយនេះ
អ្នកកាន់កាមេរ៉ានេះគឺថតមុខបុរសដែលគប់នឹងបានហ្មងនេះនេះនេះអ្នកកាន់កាមេរ៉ានេះនេះអ្នកកាន់កម្មវិធីហ่าកាមេរ៉ានេះគ្នាយើងអ្នកថតមែននេះអូនកាមេរ៉ានេះណាគេអ្នកថតអត់ទេណាគេអ្នកថតឡាយឡាយឡាយផេកនឹងមែនអូអូនេះកាមេរ៉ាបងបោះខាងខៃទៀហ่าគេថតជាប់មុខហ្នឹងមានឃើញបងអូមកគប់អបាអាគប់វិយាបាទនេះមើលវិយាបងវិយាហ្មងមែននេះណាទៅវិយាទៅទៅគាត់បងអាចបញ្ជាក់ថាការមកចូលរួមនេះជាការជួយវិយាទៅពីម្ចាស់ហាងត្រូវហើយបងជួយតបពីបោះហាយបៀបោះបៀបោះហាយបៀមែនបងនេះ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 បោះហាយបៀបៀយកទីតាំងរបស់គាត់យកមកធ្វើកម្មវិធីនេះហ្នឹងបងចាំបើគាត់ព្រមទទួលអីគាត់គេឲ្យមកនេះគឺម្ដងស្រីដែលឡើងទៅស្ដីឲ្យបងព្រឹកមកគេជួយ play នេះអឺចាំដឹងមើលគាត់ជាណាបងអាននេះហាងថាគេគាត់ថាគាត់ជាអ្នកសម្របសម្រួលគាត់មកដេញបងព្រឹកចុះពីលើឆាកហ្នឹងហើយគាត់ព្យាយាមទះកម្លាំងពួកខ្ញុំទៀតនេះបងអាចចូលក្នុងមើលក្នុងពេកបងព្រឹកបានបងអត់អីបងចាំមើលទៀតបាច់លុបឯងពេលទៅលុបអីវីដេអូទាំងអស់ហ្នឹងនេះចាំបន្តិចបងដល់ដល់ហូបជាផតាងនេះម្នាក់ស្អីហ្នឹងគាត់មកចាំមើលមើលអ្នកមើលដល់ 40k ប៉ុណ្ណឹងចាំមើលតើតើអ្នកដែលគាត់អ្នកដែលគាត់ខ្លាំងនឹងជាមើលគាត់ខ្លាំងបានកម្រិតណាប្រិមិត្តបាទយើងចង់ដឹងដែរបាទសម័យនេះគេឲ្យតម្លៃទៅលើស្ត្រីគេខំប្រឹងឲ្យតម្លៃទៅលើស្ត្រីគោរពសិទ្ធិស្ត្រីមានទិវាសិទ្ធិនារីអីបាទតែទីបំផុតអត់បាទចូលរៀនជួបនេះបាទខ្ញុំចង់ជួបម្ចាស់ហាងដែរតែមិនដឹងគេជួបខ្ញុំអត់ណាអើអើមានតម្លែជើបងអឺបានតម្លែជើក៏បានឲ្យតែមានអ្នកជួបនឹងជួយនឹងអត់អត់ចេញមកគាត់ដូចមិនអញ្ចឹងឃើញកាយការមកគាត់ថាគាត់មកញ៉ៃញ៉ៃឡើងទៅគាត់មកញ៉ៃអញ្ចឹងពេលដែលខ្ញុំធ្វើការសភាគាត់គាត់សួរគាត់អញ្ចឹងគាត់ល្អអញ្ចឹងគាត់អត់និយាយមួយអ្នកកសែតអញ្ចឹងគាត់ថតទៀតគាត់និយាយអញ្ចឹងពេលដែលក្រុមការងារយើងចូលទៅមើលគាត់អត់អគាត់និយាយអញ្ចឹងឥឡូវប្រិមិត្តបាទយើងរងចាំមើលតើតើការងារនេះសមត្ថកិច្ចមានចំណាត់ការយ៉ាងម៉េចមើលយើងឃើញមកសមត្ថកិច្ចបាទមក5 6នាក់អីមិនដែរយើងអត់ទាន់ឃើញមានដំណោះស្រាយឬក៏ចំណាត់ការយ៉ាងម៉េចឯងការពិតទៅសមត្ថកិច្ចលោកអាចមានសិទ្ធចូលទៅសួរនាំបានប្រិមិត្តបាទហើយអាចធ្វើការស្រាវជ្រាវបានខ្ញុំជឿជាក់ថាជនដែលបានប្រព្រឹត្តអំពើហិង្សាក៏ដូចជាការប្រមាថមើងងាយទៅលើតារាចម្រៀងគឺអ្នកនាងគឺកញ្ញាទេពព្រឹកហ្នឹងគឺម្ចាស់ហាងឬក៏ GM នៅហ្នឹងស្គាល់ច្បាស់ហើយបាទបើគាត់មិនស្គាល់មិនមែនបដោយឲ្យគេរត់គេចខ្លួនស្រួលស្រួលទេបាទតែពិតហាងគាត់មានសន្តិសុខមានបុគ្គលិកមានអីត្រឹមត្រូវបើសិនជាគាត់មិនស្គាល់គ្នាមិនមែនគាត់ឲ្យគេជិះម៉ូតូទៅស្រួលស្រួលទេប្រិមិត្តបាទបាទអាយើងឃើញហ្នឹងបាទយើងងាកមកខាងនេះយើងឃើញហ្នឹងបងសមត្ថកិច្ចបាទយើងមិនដឹងថាគាត់នឹងមានចំណាត់ការយ៉ាងណាទេជុំវិញការងាររឿងរ៉ាវដែលបានប្រើប្រាស់អំពើហិង្សានេះមិនមែនវាយបុរសទេណាបាទប្រិមិត្តបាទបាទគឺប្រើប្រាស់អំពើហិង្សាទៅលើស្ត្រីភេទទៀតហើយគាត់គឺជាតារាចម្រៀងទៀតប្រិមិត្តបាទ មានអីម្បាក់សួរនេះផ្លូវ118នេះសកាត់ទឹកល្អទី1នេះនេះសមុទ្រសាមគ្គីនេះ118ហាងគាត់ឈ្មោះល្អមើលនេះ
នៅនេះដាក់សមុទ្រសាមគ្គីដីឡូហ្នឹងនេះផ្លូវ118ទឹកល្អទី1ខណ្ឌទួលគោកនេះខាងកើតប៉ែតកុមារជាតិប្រិមិត្តបាទខាងកើតប៉ែតកុមារជាតិហើយហាងរបស់គាត់ហ្នឹងឈ្មោះសមុទ្រតាទេទេល្អដែរបាទសមាជិកយើងបាទលោកមកបានត្រឹមតែឈរមើលប្រិមិត្តបាទកាប់ពិតទៅរឿងអង្គើហឹងសាជាក់ស្ដែងក៏ដូចជាជនដងគ្រោះគាត់មានវីដេអូជាក់ស្ដែងនៅក្នុងដៃប៉ុណ្ណេះសមាជិកគាត់គួរតែមានចំណាត់ការមិនពិបាកក្នុងការធ្វើការទេសមាជិកបាទខ្ញុំជឿជាក់ថាតកែហាងនេះគាត់ស្គាល់អ្នកដែលគាត់ប្រើប្រាស់អង្គើហឹងសាហ្នឹងហើយបាទបើគាត់មិនស្គាល់មិនបដឲ្យគេទៅបាត់ទេបាទឥឡូវបើគាត់បើគាត់ចង់ឲ្យហាងគាត់មានតម្លៃគាត់ត្រូវឲ្យសន្តិសុខគាត់ខត់ខ្លួនអ្នកដែលប្រើប្រាស់អំពើហឹង្សាទៅលើតារាចម្រៀងដែលមកច្រៀងនៅក្នុងហាងគាត់ហ៎ព្រោះអីគេនៅពេលដែលតារាគេមកច្រៀងមួយមួយគឺម្ចាស់ហាងគឺត្រូវតែផ្ដល់នៅសន្តិសុខនិងសុវត្ថិភាពឲ្យគេមិនមែនឲ្យភ្ញៀវទៅជះវិយាដាក់គេបានទៅឲ្យវាយទៅលើតារាចម្រៀងបានគប់វិយាទៅលើតារាចម្រៀងបានទេហ៎បាទឥឡូវយើងឃើញហើយឪពុករបស់អ្នកនាងទេពឪពុករបស់កញ្ញាទេពប្រឹកប្រិមិត្តបាទឪពុករបស់កញ្ញាទេពប្រឹកក៏បានមកដល់អនាគតមានន័យថាគូស្នេហ៍របស់កញ្ញាទេពប្រឹកគឺប្អូនប្រុសជាដាវីតក៏មកដល់ហើយគាត់ថាគាត់នឹងបង្កុលវីដេអូដែលអ្នកដែលប្រព្រឹត្តអំពើហិង្សាទៅលើតារាចម្រៀងគឺកញ្ញាទេពប្រឹកហ្នឹងក៏គាត់នឹងបង្កុលឲ្យ TV Facebook យើងតែមួយដែរបាទព្រួយក៏ថតបានយើងនៅ live នេះ live ដល់ទុលភ្លឺក៏បានដែរប្រិមិត្តបាទខ្ញុំ live ទុលភ្លឺក៏បានដែរហើយខ្ញុំអត់ចូលចិត្តដែរបាទសម័យនេះហើយនៅអាងអំណាចនៅអាងខ្សែអាងបាក់អាងពួកអាងខ្នងឲ្យដល់អង្ការទៀតបាទការប្រើប្រាស់អំពើហិង្សាឲ្យដល់អង្ការទៀតប្រិមិត្តបាទអើគួរតែប្រឈប់ទៅការប្រើប្រាស់អំពើហិង្សាការអួតអាងការចាស់វិជាការគប់កំប៉ុងវិជាអីបាទគួរតែប្រជុំទៅសម័យ Facebook អីប្រិមិត្តបាទឥឡូវមានអីលាក់កើតនេះប្រិមិត្តបាទអ្នកមើល 30-40k ហ្នឹងហើយហាងនេះតែប៉ុណ្ណេះមានណាគេហ៊ានមកទៀតទេប្រិមិត្តបាទមិនសាយចេះល្បីទេណាបាទតារាចម្រៀងមួយទាំងមូលហើយកម្ពុជាតារាចម្រៀងទៀតនៅមានគេគប់កំប៉ុងបញ្ញាលើគាត់ហើយចេះបញ្ញាលើគាត់ហើយអត់មានការអន្តរាគមឲ្យចេះតម្រាំភៀវធម្មតាមកអង្គុយផឹកក្បាលមកដបអីទៅមិនទៅមិនទៅបាត់ទេក្បាលមកដបជារឿងធម្មតាទុកអាអ្នកដៃដល់ស្រីណាគ្មានសន្តិសុខហ្នឹងអាយយពីញាវវិញឡយរបស់គាត់មកបាទរឿងកើតឡើងប៉ុណ្ណឹងក្រោយនេះបានគេហៅថាអ្នកផឹកមែនបាទសមរភូមិអ្នកផឹកបាទណារឿងកើតឡើងអីកើតឡើងសំខាន់គាត់ចង់ផឹកណាគាត់នៅជុលកែវគ្នាបានល្អទៀតវាយអាណាវាយកុំឲ្យវាយសាច់ញាតគាត់ហើយកុំវាយបងប្អូនគាត់ណាគាត់នៅអង្គុយផឹកឡយរបស់គាត់ទៀតបាទអត់ខ្វល់សំខាន់កុំឲ្យប៉ះពាល់គាត់ចូលសាធោទៀតណាអានេះសំមួយមកអូនខ្ញុំកំណត់មកប្រហែល10:00ព្រឹកគាត់មកជ្រៀងខំត្រូវអីតាហេតុអីបានគាត់ត្រូវកាន់ជើងម្នាក់ហ្នឹងបន្ទាប់មកទៀតគាត់
ឲ្យគេយកម្នាក់ហ្នឹងចេញទៅយកម្នាក់ចេញទៅតែឲ្យមានតកែស្រីម្នាក់ស្រីនេះខ្ញុំមិនដឹងណាគេចាស់ពាក់អាខ្មៅមកដល់គឺស្ដីឲ្យ dancer អត់តែកភ្លៀងគេ dancer ខ្ញុំគេថាឲ្យចុះពីលើឆាកគាត់ឥឡូវហ្នឹងបើចង់ស្រួលគ្នាហេតុអីមកត្រូវធ្វើអញ្ចឹងមិនធ្វើបណ្ដឹងអ្នកជំនាញនេះគុកចាំគេឲ្យមានសុំទោសឲ្យដេញចោលទៀតតាំងពីអូនខ្ញុំនិយាយថាកញ្ញាចុះតាំងពីដើររួមជា dancer ជាមួយកញ្ញាជិះប្រព្រឹត្តដល់មានរឿងរ៉ាវនឹងការឡើងអត់ដែរបងអត់ដែរមានទេទៅកន្លែងណាគឺគេសុបាយអគ្រប់គ្នាសំបីតែ fan ហ្នឹងក៏គេថតដែរគេថត OX គេទៀតដៃតែអីគ្រប់គ្នាមកដល់ហោះកំពុងមកយ៉ាមកសំបីតែអ្នកកាន់កាមេរ៉ាហ្នឹងក៏គាត់ភ្ញាក់ដែរគាត់ថាចុះមិនចឹងមកចាស់លើគាត់ឡើងពេញអីហ្នឹងហើយឲ្យធ្វើមិនហីចឹងសំអត់សំខាន់មកចាស់ហាងប៉ុណ្ណឹងឯងគាត់មិននិយាយការពាក្យគេយកភ្ញៀវចាញ់ហើយមកថាឲ្យអ្នកជំនាញទៀតហើយដឹងចុះពីលើឆាកខ្ញុំឥឡូវហ្នឹងហេតុអីមកត្រូវធ្វើចឹងសកម្មភាពជះស្រាទៅលើកញ្ញាទីប្រព្រឹត្តមានខាងសន្តិសុខក៏ដូចជាម្ចាស់ហាងផ្ទាល់មានការខាត់ដើម្បីសម្របសម្រួលអីមួយនេះគឺក៏ឲ្យទៅអស់ហើយនិយាយទៅគឺដឹងចាញ់ហ្មងមកដល់គឺឡើងម្ចាស់ហាងឡើងមកនិយាយគឺថាឲ្យចាយខ្ញុំទៀតចុះចុះអ្នកដែលជះស្រាទៅលើយើងគាត់ដឹងទេក៏សម្រួលជាមួយម្ចាស់ហាងហ្មងអត់មានទេគឺមានគេយកចាញ់ទៅបាត់ហ្មងយកចាញ់ទៅហ្មងចាគ្នាគាត់ប្រហែលប្រមាណអ្នកក្នុងតុរួមមកក្រុមហ្នឹងផុសទាំងអស់បងច្រើនចាផែ4 5អ្នកខ្ញុំប្រហែលជាអញ្ចឹងហើយប្រហែលជាខ្ញុំមិនដឹងថាត្រូវជាកូនឬក៏ត្រូវជាអ្នកស្គាល់នឹងគាត់ទេបងគាត់ត្រូវមកចេញការពារអញ្ចឹងហើយសំខាន់ម្នាក់ស្រីហ្នឹងគឺអត់មានមកសុំទោសទេគឺដេញឆាយចុះពីលើឆាកព្រោះតែកំភ្លៀងពួកម៉ាក់ខ្ញុំទៀតពួកម៉ាក់ខ្ញុំហេតុអីមកធ្វើអញ្ចឹងឲ្យចុះពីលើឆាកហើយរលាកដៃតែកំភ្លៀងគាត់ទៀតចាំមកទល់នឹងពេលនេះចុះអ្នកម្ចាស់ sponsor បាទស្រាបៀនឹងគាត់បានមកសម្របសម្រួលជាមួយកញ្ញាទីប្រព្រឹត្តឬក៏រកដំណោះស្រាយអីនៅបាទគាត់នៅតែពេលដែលចាក់គាត់ចង្កេះគប់គ្នាគឺពួកគាត់មានគ្នាពីវិជ្ជាក្រុមការងារ100 100 10% មើលមែនអូនអូកងខ្លងអថៃមកថៃកងខ្លងតិចមកថៃកងខ្លងបាទបើប៉ាមកអាប្រិមិត្តឥឡូវនេះគឺយើងបានឃើញហើយជុំវិញរឿងរាវដែលការប្រើប្រាស់អំពើហិង្សាទៅលើតារាចម្រៀងគឺបងស្រីទេពព្រឹកហ្នឹងឥឡូវយើងរហូតដល់ពេលនេះគឺអត់ទាន់មានដំណោះស្រាយបាទគឺអត់ទាន់មានដំណោះស្រាយឥឡូវយើងទៅជួបជាមួយបងស្រីទេពព្រឹកមើលបើសិនជាអត់មានដំណោះស្រាយយើងយើងមិនដឹងថាអ្នកដែលគាត់ប្រើប្រាស់អំពើហិង្សាលើកញ្ញាទេប្រព្រឹត្តពេលនេះគាត់មិនដឹងថាគាត់កំពុងតែសម្រាកឬក៏យ៉ាងម៉េចបាទសួរដេញលោកបាត់ទេបាទប្រព្រឹត្តបងសុំសួរមកតិចមកអូនប្រព្រឹត្តបងសុំសួរមកម៉ាក់ទៅអូនរហូតមកដល់ពេលនេះនៅពេលដែលរហូតមកដល់ពេលនេះខាងហាងអីនៅតែមិនទាន់ចេញមុខមកដោះស្រាយជាមួយបងអូនចឹងក្នុងនាមបងអូនគឺជាជនរងគ្រោះមានអារម្មណ៍មិនចាអូនខ្ញុំនៅក្នុងហាងខ្ញុំនៅក្នុងឡានខ្ញុំមិនដឹងមកទេប៉ុន្តែប៉ាខ្ញុំអីពុកខ្ញុំអីដែលវាក៏តែនិយាយជាមួយមិនចាហាងអីតែខ្ញុំមិនដឹងថាគេមានដំណោះស្រាយមកទេព្រោះឥឡូវខ្ញុំមិនទាន់ឃើញចាញ់អីទាំងអស់ជាយំតើខ្ញុំមកត្រូវការអីខ្ញុំចង់ត្រូវការតើអ្នកឯងមើលខ្ញុំខ្មាស់គេខ្លាំងអ្នកឯងត្រូវបំសុំទោសខ្ញុំមកឡាយមកសារពោះមានអ្នកឯងស្ពែសុំទោសខ្ញុំវិញខ្ញុំមិនដឹងស្អីអ្នកឯងមិនដឹងផងបើមិនចង់ទេខ្ញុំសុំឲ្យបងមកសមត្ថកិច្ចសម្ដេចដៃកូនចៃ
ចូលនិយាយថាជាអ្នកចម្រៀងនាងគេមើលងាយឲ្យស្រីទៀតមកច្រៀងឲ្យគេសប្បាយសោះជួយឲ្យដំណើរស្រីឲ្យខ្ញុំផងអត់ត្រូវឲ្យអ្នកឯងមានលុយប្រពន្ធណាក៏អ្នកឯងអត់ត្រូវទៅចង់ដាក់គេដែរអ្នកឯងត្រូវគោរពសិទ្ធិខ្ញុំផងចាចាប៉ូលីសនិយាយសិនអធិស្ស្រ័យពួកបងខាងប៉ូលីសគាត់សុំធ្វើការនិយាយមួយគាត់សិនបាទយកបោះតាំងសិនបងអរគុណបាទបាទអរគុណច្រើនបាទអរគុណច្រើនបាទសុំបាទប៉ូលីសល្អដែរបាទឲ្យតែយើងសុភាគាត់សុំឯកសាររហូតបាទបើយើងអត់សុភាគាត់រហូតឯកសារក៏ឈរនិយាយទូរស័ព្ទបាទប៉ូលីសស្រុកខ្មែរលយដែរសាធនៈកសែសុភាដឹងណារហូតឯកសារបើថាយើងអត់សុភាគាត់និយាយទូរស័ព្ទមកចូលអោដៃទៅស្រុកខ្មែរយើងឯកាឡើងជើងចឹងមកចូលអោដៃអាអន់សុពន្ធចិត្តបាទទៅលើឲ្យសកម្មភាពបានទៀតបើអ្នកឡាយទៅទៅផ្សារគាត់ពលីតិចមកចង់មើលមុខគាត់តិចមើលឲ្យដល់អ្នកអែបគួរដល់គាត់មានការងារអូឯកសាររហូតមកចូលហើយចូលហើយចូលហើយបាទឡានបាទតារាមកបានចេញបាទអត់បានទេដៅដៃអានេះអញជើញជើញជើញឥឡូវហ្នឹងកំពុងតែមានការភ្ញាក់ផ្អើលខ្លាំងមែនតើប្រិមិត្តបាទសាយទៅបងរឿងអីមិនសាយសាយមែនតើបើតែជុំឡានបាទទៅជួបថ្ងៃមករឿងអីមិនសាយបាទតាប្រើប្រាស់អំពើហឹង្សាបាទសម័យនេះហើយនៅប្រើប្រាស់អំពើហឹង្សាលើស្ត្រីភេទទៀតហើយវាយលើកនេះវាយចំកម្ពូតារាចម្រៀងទេប្រិមិត្តឯងដាក់តាំងឲ្យលុយរបស់គេដល់នេះហៅគ្នាមកច្រៀងអីដាក់តាំងຫມູ່គ្នាស្អាតទៀតព្រមិនហ្នឹងមើលនេះវាហៅគ្នានឹងស្រាបៀនឹងហ្នឹងស្រាបៀនឹងត្រូវតែមានទំនួលខុសត្រូវហៅគ្នាមកច្រៀងអេចង់និយាយថាតាំងពីដើមអត់ទាន់បានផឹកទេនេះបាយមើលហើយឥឡូវមើលប្រឹមហ្នឹងប្រម៉ូតហ្នឹងបាយហ្នឹងហ្នឹងប្រម៉ូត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 ហ្នឹងទីមួយទីពីរប្រភេទតើយើងបើកឡានពីព្រមការងារមិនបានមកទេនេះសុំហាញទៅតាមនេះមិនតែសាមានសាព័ត៌មានច្រើនពេកឡេបន្តិចហើយមកតែខ្ញុំចង់ទៅឡេឯគប់បងគប់បងគប់យ៉ាមកគប់ដកកំប៉ុងយ៉ាណាជាហើយបងគប់ហ្នឹងសំខ
ាន់បើអាប៉ែមួយអ្នកថតអ្នកថតនេះថតជាប់ថតបើវាលឹកអត់ឃើញហ្នឹងគាត់ទៅចេះគាត់ត្រូវទាំងអស់ហ្នឹងមើលនេះហ្នឹងតែចង់យកកំប៉ុងវាត្រូវចេះអ្នកថតតែថតបើប្រតែពេលហ្នឹងកុំបើកាមេរ៉ាទៅថតហ្នឹងជាហើយវាហើយចេះបង្គប់កុំប៉ែសម័យហ្នឹងអីបាទនៅមានអ្នកខ្លាំងអញ្ចឹងទៀតណាអ្នកក្លាហានជះវិយាគុកវិយាបាទដំណាច់ឆ្នាំទៀតហើយបាទឆ្លងឆ្នាំ2019គាត់ចង់ឆ្លងឆ្នាំបាទអូគុកតារាចម្រៀងឆ្លងឆ្នាំគាត់លោយរបស់គាត់ហ្មងចាំមើលកាសែតបោះមុនគេបាទគាត់ចាំមើលយើងចង់ឃើញមុខគាត់មើលប្រិមិត្តបាទអ្នកក្លាហានហ្នឹងមុខគាត់របៀបម៉េចណាអានលេខចូលទៅណោះកដាក់មកកបងណាអាបងជីអឹមនេះគាត់លយដែរណាម្ចាស់ហាងជីអឹមហ្នឹងហុចវិយាឲ្យបលីផឹកទៀតជីអឹមអេហើយបលីចូលទៅគៀកកមួយតកែហាងយើងស្រួលមកព្រៃមិត្តមើលតិចមើលចូលទៅសួរនំឬក៏ចូលទៅគៀកកអាប្រិមិត្តដោយអ្វីដែលខ្ញុំបាននិយាយចឹងថារយៈពេលជិត2ម៉ោងហើយអាជិត2ម៉ោងហើយគឺរហូតមកដល់ពេលនេះដំណោះស្រាយទៅលើរឿងរ៉ាវដែលបុរសជើងខ្លាំងប្រចាំឆ្នាំ2019អាចូលឆ្នាំ2019ហើយស្អែកកន្លែងហ្នឹងបាទគឺគាត់បានមិនទាន់ចេញមុខមកដល់ស្រាយជាមួយនឹងអ្នកនាងសំតោសកញ្ញាទេបុព្រឹកទេបាទហើយជុំវិញរឿងរ៉ាវនេះតកែហាងក៏យើងមិនទាន់អាចសុំការបំភ្លឺបានហើយគាត់ក៏មិនទាន់បានមានដំណោះស្រាយជាមួយនឹងតារាចម្រៀងស្រីគឺអ្នកនាងគឺកញ្ញាទេបព្រឹកដែរចំណែកសមត្ថកិច្ចចំណែកឯសមត្ថកិច្ចក៏មិនទាន់ឃើញមានចំណាត់ការយ៉ាងណាទៅលើរឿងរ៉ាវខាងលើនេះដែរប្រិមិត្តបាទអមែនអត់ពីបើណាអ្នកបើអាអ្នកខ្សែតអង្គុយហ្នឹងបាទចូលទៅទៀតហើយបាទហើយជីដេវីតចូលទៅម្ដងទៀតហើយហើយជីដេវីតគាត់ចូលទៅម្ដងទៀតហើយជំរឿតើមានដំណោះស្រាយយ៉ាងម៉េចយើងនឹងរងចាំតាមដានបន្តខ្ញុំឡាយយ៉ាងអស់ទូរស័ព្ទអស់ថ្មអស់ប្រិមិត្តបាទគឺអត់ទាន់ឃើញមានដំណោះស្រាយបងអ
សុំទោសផងប្រិមិត្តបាទអាវក្រោះស្រីដែលខ្ញុំពាក់មិញហ្នឹងខ្ញុំឃើញប្អូនស្រីទេអូសុំទោសហើយខ្ញុំឃើញប្អូនស្រីទេប្រព្រឹត្តគាត់គាត់នៅក្នុងសិនតិជ្ជៈគាត់លងាប្រិមិត្តបាទខ្ញុំដោះឲ្យគាត់ពាក់ទៅបាទកាពិតទៅរឿងរ៉ាវទាំងអស់នេះអ្វីដែលខ្ញុំទទួលបានដំណឹងហ្នឹងនៅពេលដែលរឿងហេតុកើតឡើងប្អូនប្រុសជាដេវីតហ្នឹងគឺគាត់បានតំណតំណងមកពួកខ្ញុំបាទសូមឲ្យពួកខ្ញុំមកដើម្បីធ្វើការផ្សព្វផ្សាយដើម្បីស្វែងរកយុត្តិធម៌ឲ្យគាត់ហើយមួយទៀតគឺប្អូនស្រីទេពប្រឹកគឺគាត់ live នៅក្នុងវីដេអូរបស់គាត់គឺគាត់ស្វែងរកខ្ញុំខ្លាំងជាងគេទាំងឈ្មោះរបស់ខ្ញុំទាំងអង្គភាពរបស់ខ្ញុំគឺគាត់ចង់ឲ្យខ្ញុំមកដល់ទីតាំងកន្លែងកើតហេតុនេះគាត់ឲ្យខ្ញុំជីដើររកបាទខ្ញុំទៅរកដបងសមុទ្រអិចរីយតែពុតហាងនេះឈ្មោះសមុទ្រឯប្រិមិត្តបាទអញ្ចឹងខ្ញុំដើររកមិញហ្នឹងអាពេញហ្នឹងតែម្ដងប្រិមិត្តបាទគឺយើងរកតម្រងឃើញយើងកំពុងឲ្យគេធ្វើសំណុំរឿងហើយអញ្ចឹងបានន័យថាយើងដោះស្រាយគ្នានៅដោយសន្តិវិធីបាទបាទហើយបើសិនជាអ្នកដែលគាត់គប់ហ្នឹងគាត់ត្រូវទៅឲ្យគាត់មកវិញដែរបាទគាត់ឥឡូវជីដេវីតបងចង់សួរអូនទេបានន័យថាឥឡូវក្នុងអូនជាមិត្តរួមសិល្បៈក៏ដូចជាក្រុមការងាររបស់ទេពប្រឹកផ្ទាល់តែម្ដងបាទហើយគោលចំហររបស់ពួកអូនអ្វីដែលអូនចង់បានឥឡូវនេះចង់បានរបៀបម៉េចពីខាងសមាជិកឥឡូវពួកខ្ញុំសមត្ថកិច្ចអ្វីខ្ញុំចាំមកគឺគាត់ត្រូវកសាងសំណុំរឿងឥឡូវគាត់កំពុងព្យាយាមហើយគាត់ពឹងធ្វើការមិនដឹងថាសមត្ថកិច្ចពឹងធ្វើការយើងអាចបខំបានទេប៉ុន្តែអ្វីមួយទៀតដែលខ្ញុំចង់ផ្ដាំខ្ញុំគិតថាប្រហែលមានមនុស្សច្រើនកំពុងមើលកុំមើលងាយអ្នកសិល្បៈអ្នកសិល្បៈមានតម្លៃរបស់អ្នកសិល្បៈបងប្អូនដឹងទេឧទាហរណ៍ថាបងប្អូនទៅធ្វើការយើងនិយាយពីសិល្បៈមួយចំនួនចាប់ពីណាមួយខ្ញុំអត់ដឹងទេណាតែគាត់ខ្ញុំថាគឺជាអ្នកសិល្បៈព្រោះខ្ញុំជាអ្នកចម្រៀងអូខេបងប្អូនទៅធ្វើការបងប្អូនខ្លះមួយខែ300មួយខែ400មួយខែ500មួយខែ200ប៉ុន្តែអ្នកសិល្បៈជាងម្ដងគឺរាប់ពាន់បាទអញ្ចឹងខ្ញុំមិនមែនថាអួតឬមួយក៏អីគឺខ្ញុំនិយាយដោយត្រង់បាទអញ្ចឹងសូមបងផ្ដល់តម្លៃដល់គ្នាផងបាទពួកឃើញថាច្រើនពាន់ក៏ដោយប៉ុន្តែបងប្អូនគិតថាទី1ត្រូវធ្វើបាត់ទី2ត្រូវធ្វើដំណើរទៅតែដល់ខែយើងត្រូវបោកអស់វិញទាំងយប់ហើយដើម្បីអីមិនដើម្បីខ្មែរខ្មែរហើយយើងត្រូវហាត់សងរហូតអាចុះបើសិនជាអូបើទេទូស្គាល់អូថោញីកែងជើងបា
ពេលរបស់ទេទូស្គាល់ណាខ្មែរយើងដែរមានប័ណ្ណ original ដែរផ្ទុះខ្លាំងហ្នឹងអូខេខ្ញុំមិនមែនអួតទេចង់ឲ្យថាគឺយើងព្យាយាមគឺបែបហ្នឹងអ្វីដែលយើងចង់បានគឺចង់ឲ្យគេស្គាល់ខ្មែរតាមរយៈសិល្បៈគឺថាសិល្បៈគឺទលំទលាជាងអីទាំងអស់សំបីតែប៉ុនក៏ត្រូវការចាក់ភ្លេងណាប៉ុនក៏ត្រូវការលេងភ្លេងដែរភ្លេងក៏ជាសិល្បៈដែរអញ្ចឹងបងបងសូមឲ្យតម្លៃទៅលើអ្នកសិល្បៈអញ្ចឹងថាផាឬគាត់គប់មកលើពួកយើងអញ្ចឹងមើខ្ញុំដឹងថាគាត់ស្អប់ឬមួយក៏មិនគឺជារឿងគាត់គាត់អាចបញ្ចេញមតិតាម Facebook គាត់អាចបញ្ចេញមតិអោប្រាប់ប្រាប់ manager ថាខ្ញុំអត់ពេញចិត្តគាត់ទេគាត់មកយឺតឬមួយក៏មិនប៉ុន្តែគាត់មិនមែនយឺតទេមុនហ្នឹងតែដោយឡែកទៅគាត់គ្រឿងគាត់ចង់ឲ្យថាគាត់ដូចបាត់បង់សតិមនុស្សគាត់បាត់បង់សតិអញ្ចឹងខ្ញុំគាត់តែចង់ឲ្យថាបងដែលគាត់អ្នកគប់ហ្នឹងគឺយើងបានកំណត់សញ្ញាគាត់ហើយបាទអញ្ចឹងយើងនឹងឲ្យគាត់មកដោះស្រាយបើគាត់មិនដោះស្រាយទេខ្ញុំនឹងបង្កវីដេអូទៅផ្សាយព័ត៌មានទាំងអស់បាទបាទឥឡូវដេវីតចង់និយាយថាចេះធម្មតាទេបប្រឹកដែលគាត់ទទួលការសម្ដែងមួយមួយហ្នឹងតែទទួលបានការគ្រប់គ្រងមិនអញ្ចឹងណាអញ្ចឹងក្នុងនាមបងអូនជាមិត្តរួមសិល្បៈអត្តចរិតរបស់គាត់មិនខ្មិចដែរអញ្ចឹងឲ្យថាបប្រឹកតាំងពីដើមមកខ្ញុំឃើញតែគេស្អប់គាត់ទេខ្ញុំអត់យល់បាទបើសិនជាយើងនិយាយទៅគាត់ខាងនៃមនុស្សស្រីធម្មតាម្នាក់ហ្នឹងបាទឥឡូវមកពិចារណាឡើងវិញបាទជំនាញខ្ញុំអ្នកធ្វើគាត់ចាំតែច្រៀងឯងអូថាគាត់ចាំតែច្រៀងមានរឿងអីដែលគាត់ត្រូវទៅស្អប់បងប្អូនគាត់ទៅធ្វើអីបងប្អូនគាត់នៅទៅលើឆាហ្នឹងគាត់ច្រៀងធម្មតាហ្នឹងហើយឥឡូវដូចពួកយើងធ្វើបងពួកយើងជួយកម្មាកម្ពីពួកយើងសង់សាលាពួកយើងអីហើយចុះមិនក៏មើលមិនឃើញអញ្ចឹងខ្ញុំថាកដាសមួយកណាត់បតក់មិនខ្មៅមួយគឺគាត់មើលឃើញតែខ្មៅហ្នឹងឯងអញ្ចឹងប៉ុន្តែយើងឃើញថាប្រជាប្រិយភាពមួយរយៈចុងក្រោយគឺមានការប្រែប្រួលគឺថាបងប្អូនគាត់ពេញចិត្តស្រឡាញ់ច្រើនផងនេះខ្ញុំនិយាយត្រង់បងតាំងពីថ្ងៃទី1ខែ12ម្ដងថ្ងៃនេះពួកខ្ញុំមកតាមសម្រាប់ឯខេតរហូតអញ្ចឹងគឺគេចង់ឲ្យថាការងារពួកខ្ញុំមានច្រើនប៉ុន្តែដោយឡែកដូចមកជួបត្រូវទៅជួបបុគ្គលថ្មិលបែបហ្នឹងចង់ឲ្យថា100ជួប1តែអាហ្នឹង1ហ្នឹងគឺគាត់ហ្នឹងឯងយើងមានតែយើងផ្ដល់សេចក្តីសុខរីករាយជូនដល់បងប្អូនទាំងអស់គ្នាយើងមានពេលណាទៅចង់មានរឿងលោកក្នុងនាមបានថាឥឡូវហ្នឹងអូនមិនទាន់ចេញវីដេអូទេមិនអញ្ចឹងបើសិនជាសមត្ថកិច្ចគាត់ជួយសម្រួលនៅការងារហ្នឹងក៏ដូចជាពន្យល់រោគសញ្ញាឲ្យឃើញយើងនឹងឲ្យដោះស្រាយនេះតាមលើច្បាប់បាទយើងត្រូវដោះស្រាយនេះប៉ុន្តែបើសិនជាអត់មានទាន់ចំណាត់ការពីសមត្ថកិច្ចទេយើងណាយយើងនឹងពឹងពាក់សារព័ត៌មានដើម្បីឲ្យជួយហៅបុគ្គលណាអញ្ចឹងក្នុងខ្សែវីដេអូហ្នឹងយើងមានតាំងស្ថានភាពគប់ស្ថានភាពរូបភាពក៏ដូចជាអាការជាងតែម្ដងឬក៏ស្ថានភាពគប់ស្ថានភាពជាក់ស្ដែងភាសាញ័យបាទហើយនឹងពេលដែលបោប្រឹកភាពជាងបាទប៉ុន្តែអូនអាចសុំបន្តិចបានថាវាភាសាដែលគាត់និយាយអាចស្រួលមែនទេឬក៏មិនតែបាត់គាត់និយាយបើយើងនិយាយទៅគឺគាត់ចង់ថាអ្នកជំនាញត្រូវឈប់ច្រៀងហើយគាត់ខ្វល់ហើយនេះគាត់ខ្វល់គាត់ប្រើភាសាហ្នឹងបានន័យគាត់មើងងាយយើងហើយគាត់អត់ដោះស្រាយឲ្យយើងគាត់ប្រើភាសាឲ្យយើងឈប់ច្រៀងបានន័យថាគាត់ចង់ដេញយើងចុះប៉ុន្តែដល់ពេលមកជួបគាត់គាត់ថាអត់មានបាននិយាយផងអញ្ចឹងខ្ញុំក៏កាឆ្ងល់តែឥឡូវអត់អីទេព្រោះថាសមត្ថកិច្ចពុំអាចសម្ភារគាត់ឥឡូវមកដល់មកនេះតើខាងម្ចាស់ហាងគាត់បានមកសម្របសម្រួលជាមួយខាងយើងម្ដងនៅអត់អីឥឡូវពួកយើងពុំដោះស្រាយគ្នាបាទបាទព្រោះយើងត្រូវការដោះស្រាយគ្នាដោយសន្តិវិធីណាព្រោះថាយើងក៏ចង់ថាយើងអត់អាចនៅអញ្ចឹងបានទេបាទហើយណាមួយក៏យើងក៏មិនចង់មានបញ្ហាអ្វីដែរមិនអញ្ចឹងណាអូខេអរគុណច្រើនអរគុណអូខេបងអរគុណច្រើនមកណាអរគុណបាទជំរាបលាបងចាក់ទេអូថាដោះស្រាយអត់ទេការបញ្ជាក់របស់បងអូនប្រុសជាដេវីតកាប់ទៅបងអូនប្រុសប្រិមិត្តឃើញស្រាប់ហើយសមត្ថកិច្ចមានន័យថាបងអូនជាដេវីតឥឡូវនេះក្នុងនាមបងអូនគឺជាគូស្នេហ៍របស់
អ្នកនាងទេពប្រឹកឥឡូវនេះបងអូនបានបកគលការងារនេះទៅឲ្យសមាជិកដោះស្រាយជាមួយនឹងម្ចាស់ហាងហើយជាពិសេសគាត់មានវីដេអូដែលអាចបញ្ជាក់ថាអ្នកដែលបានប្រើប្រាស់អំពើហិង្សានឹងការប្រមាថមើលងាយទៅលើដៃគូស្នេហារបស់គាត់ក៏ដូចជាដៃគូអនាគតភរិយារបស់គាត់ព្រោះអីជាដាវីតបើតាមខ្ញុំដឹងថាម្ដាយឪពុករបស់ជាដាវីតរួមជាមួយនឹងម្ដាយឪពុករបស់បងស្រីទេពប្រឹកហ្នឹងគឺមានការផ្សំគុំគ្នារួចហើយនៅតែថ្ងៃចូលរោងទេប្រិមិត្តបាទនៅតែថ្ងៃចូលរោងទេមានន័យថាពួកគាត់បានភ្ជាប់ពាក្យភ្ជាប់អីរួចទេបើតាមយើងមើលវីដេអូលោកមុនមានទេគាត់បានភ្ជាប់ពាក្យអីណាសំទោសប្រិមិត្តបាទខ្ញុំនិយាយខុសប៉ុន្តែបើតាមខ្ញុំមើលគាត់បានពួកគាត់នឹងរៀបដែរគាត់នឹងរៀបការដែរប្រិមិត្តបាទព្រោះឯងបើតាមខ្ញុំដឹងព្រោះខ្ញុំស្គាល់បងអូនប្រុសជាដាវីតនឹងបងអូនស្រីទេពព្រឹកហ្នឹងគឺមានវាសាសនាណាស់ឲ្យបងអូននៅពេលដែលបងអូនមានបញ្ហាអីបងអូនតែងតែទូរស័ព្ទមករកខ្ញុំមុនគេបងអស់ដូចមិញនេះបងអូនប្រុសទៀតជាដាវីតគាត់បានតំណតំណងមកខ្ញុំដើម្បីឲ្យខ្ញុំមកធ្វើការយកព័ត៌មានហ្នឹងដើម្បីផ្សព្វផ្សាយដើម្បីស្វែងរកយុត្តិធម៌ឲ្យដៃគូអនាគតភរិយារបស់គាត់ផងដែរប្រិមិត្តបាទយើងមានព័ត៌មានមិនមកយុគបារោចាំអស់មើលទាំងអស់គ្នាមើលថាតើកម្លាំងសមត្ថកិច្ចកំពុងតែរឿងរ៉ាវនេះអត់មានបាក់ស្រាវជ្រាវឲ្យប្រិមិត្តបាទមានបាក់ស្រាវជ្រាវតែខ្ញុំគិតវិទ្យតាមផ្លូវសុខសบายអូនហ្នឹងអូនសុខសบายវិទ្យគឺបាយនេះក៏ធម្មតាល្អតាមផ្លូវសុខបួវិទ្យថៃថតវីដេអូទៅទៅទៅនេះបងបងសុំចូលនេះបងបងសុំចូលមកនេះសុំចូលនេះឲ្យគេលោកកាត់បាច់ចេញក្នុងឡានមកឲ្យបាច់ចេញពីឡានមកឲ្យបានបានទៅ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 តើបងខ្ញុំក្រុមហានហ្នឹងគឺឆ្លើយខ្លាំងហ្នឹងអូនអត់អីអូនឆ្លើយមួយពួកខ្ញុំឯងខ្ញុំថាយ៉ាងណាខ្ញុំមេប៉ោះពូខ្ញុំថាមេប៉ោះមកគេថាគេថាមេខាន់មកពាក្យហ្នឹងក៏ដែរបងអូនអរគុណអូនអរគុណអូនហ្នឹងបងបានបាល់ចង់ឡាប់ឡាប់បានទៅចង់អាញ់ឡងបាល់មកពួកឯងទៅណាអូនស្រីដែរហេបាក់ទីម៉ូតូណាជីវិតមកជៀងដែរអត់ទេក៏ជីវិតមកជៀងវាយអឺមកលើអបាទតាមតែបាយបើកមួយគុកគុកគាត់នេះរីសាប់តែញុំគេហ្នឹងតែចេញរាប់ទៅសាប់ចាប់ទីគាត់ហើយឯងមិននិយាយសុំគាត់ទៅអានអាចសូមមកជំនាញរបស់នេះបាទអរគុណណាស់ប្រិមិត្តសម្រាប់ការទស្សនានិងការតាមដានរាល់ការផ្សាយបន្តរបស់ក្រុមការងារធីវីកសបុកសវណ្ណគីនសវណ្ណធីសវណ្ណសិទ្ធីមកជុំហ្នឹងសវណ្ណរេតគីនអ៊ុំទីអីនោះតែជាក្រុមការងារខ្ញុំគឺពួកយើងបានមករួចអស់ហើយ
ហើយយើងបានព្យាយាមហើយដើម្បីស្វែងរកយុត្តិធម៌ឲ្យបងអូនស្រីទីប្រព្រឹត្តហើយនៅក្នុងហ្នឹងគាត់បានតំណែងមកពួកយើងហើយអ្វីដែលគាត់ឡាយហ្នឹងគឺគាត់រហូតឈ្មោះខ្ញុំខ្លាំងជាងគេហ្មងហើយទូរស័ព្ទខ្ញុំមិញហ្នឹងគឺគាត់តាក់តងមកបងអូនជាទៅផងអីបងគាត់សួរថាពួកខ្ញុំនៅណាគេបានប្រាប់ប្រាំអំពើហឹង្សាទៅលើសង្សារបស់គាត់អរគុណណាប្រិមិត្តយើងសង្ឃឹមថារឿងរ៉ាវទាំងអស់នេះសមាជិកលោកនឹងធ្វើការដោះស្រាយដើម្បីឲ្យមានយុត្តិធម៌ទៅលើតារាចម្រៀងនៅស្រុកខ្មែរយើងផងដែរហើយជាពិសេសគាត់ក៏ជាតារាចម្រៀងស្រីផងដែរអរគុណណាប្រិមិត្តបាទមានចំណុចណាលើលួខ្វះខាតត្រង់ណាមិនសមរម្យសំខាន់តែអភ័យទោសផងខ្ញុំសវណ្ណធីមកនេះគឺមកទាំងឈឺទេប្រិមិត្តបាទអរគុណអរគុណបងប្អូនរឿនបាទអរគុណអ្នកបានបងប្អូនរឿនមើលដែរអរគុណបងដល់សាក់ TV វិញទូ